អូមកជឿគេថាអ្នកចាស់នៅតែល្អខ្ញុំជឿ iPhone 11 Pro Max នេះណាចេញយូរមែនប៉ុន្តែនៅតែល្អមួយនឹង iPhone 11 Pro Max នៅជាមួយនឹងរូបរាងមូលកាមេរ៉ា3គ្រាប់ហើយទំហំកាមេរ៉ាវាមាន12 megapixel ទំហំអេក្រង់ 6.5 inch មកងាដែលគាត់យកទៅថតរូបថតវីដេអូកាត់ត vlog ឬក៏រកស៊ីតាមប្រព័ន្ធ online អីគឺឆ្លាស់ល្អតិចភ្នែកមែនតើជាពិសេសឥឡូវនេះតម្លៃធ្លាក់ថ្លៃមែនតើបងចាយលុយត្រឹមតែ200ដុល្លារជាងអាចយកទៅប្រើបានជាមួយនឹង memory 64GB និង 256GB អញ្ចឹងបើសិនជាបងៗមានតម្រូវការបងៗក៏អាចឆាត់ចុច page add link Telegram ឬក៏មើលបានជាក់ស្ដែងក៏បានដែរដែលត្រាប់ទីតាំងហាងគឺស្ថិតនៅលើផ្លូវ294តែនៅផ្សារកាប់កូនជិតនឹងវិមានអេក្រីហើយ stock នេះយើងមានរហូតដល់3សេវាកម្មមានទាំងទិញដាច់ Vido និងបងរំលោះហើយ stock នេះយើងក៏មិនមែនមានលក់តាមត្រីនេះដែរមានលក់ iPhone ចាប់ពី series ទីរហូតដល់ series 4 iPad MacBook មកទឹកថ្មីប្រអប់និងគ្រឿង accessory របស់ Apple គ្រប់ប្រភេទតោះនេះតែងតែប្រដៅនៅទំនុកចិត្តទំនួលខុសត្រូវនឹងភាពស្មោះត្រង់បាយបាយ